ច្បាស់ម្ដងទៀតណាគេដូច្នេះសូមជួបដោយតាទៅទៀមទាស្រ័យរកឈ្មោះអូនទាំងរូបបងនេះនឹងខ្លួនអូនចា
ាក់ចេញទៅឆ្ងាយសុខសប្បាយទេបាទ